្នាបានគឺឥឡូវនេះគឺខ្ញុំទៅតែចាប់ដើមលេងរូបវាដំបងទេគឺបាញ់ខ្លាំងមិនខ្លាំងសូមបងប្អូនកុំប្រកាន់អីគឺដោយសារតែខ្ញុំចាប់ដើមលេងទេនេះគឺជាបងទៅតែលេងរូបបាទខ្ញុំទៅតែលេងឯ level បែប1 level 1 level 2ឯងខ្ញុំលេងខ្ញុំលុបចោលម្ដងហើយដោយសារ level វាតូចពេកខ្ញុំមិនដែលសូវបានលេងហ្គេមរូបពីមុនខ្ញុំធ្លាប់លេងតែ AK ចុយម៉ែគេលួយលួយអស់ហើយខ្ញុំនៅតែកស៊ូណែធ្លាប់លេងតែ AK ដល់លេងរូលដល់អត់សូវដែរលេងធ្លាប់បាញ់ AK ដល់ពេលលេងរូលអត់ដែរលេងទេធ្លាប់លេងដែរប៉ុន្តែគាត់ថាអត់សូវបានចូលលេងបណ្ដោយចូលម្ដងទៅដូចជាអត់សូវសុបាយដូច AK ព្រោះ AK ខ្ញុំចូលចិត្តលេងជាង AK គឺសុបាយហ្មងគឺបាញ់បានរបស់មានកំភ្លើងលួយលួយហ្មងតែរូនេះដោយសារខ្ញុំអត់សូវចូលចិត្តលេងដោយសារគេពេញនិយមពេកបាទគេពេញនិយមហើយបងប្អូនខ្លះចង់ខ្ញុំធ្វើវីដេអូនិយាយពីរូដោយសារ level ខ្ញុំនៅទូចឹងខ្ញុំអត់មានរបស់អត់មានអីចឹងទៅខ្ញុំអត់សូវបានលេងឥឡូវខ្ញុំសាកល្បងលេងទាំងអស់គ្នាតោះចូលមើលខ្ញុំលេងទឹកដៃពីមុនខ្ញុំលេងខេបាញ់ឯងខេខ្លាំងណាស់ណា3 1 2 1ក៏បាញ់ដែរបាទគឺសុបាយមកអីខេតែទៅលេងទូវិញតែដូចអត់សូវសុបាយដោយសារមានគ្នានិយាយគ្នាលេងពីសាប់មុន AK គេចាប់ពេកបាទសុំអ្នកលេង AK លេងទូសាប់បានគេលោយមកទូសាប់រើសមេទៀតហ្នឹង AK ឥឡូវចង់ទៅដល់កន្លែងហ្នឹងហើយមិនមកទេមកសាកដបងម៉ៃប្រុសរបស់គេចុយមកគាត់រីឯងរត់ចុយម៉ៃរត់នេះម៉ៃអាមួយនោះវាចុះវាចុះកន្លែងហ្នឹងវាចុះកន្លែងហ្នឹងដែរខ្ញុំក៏ចុះហ្នឹងដែរវាចុះហ្នឹងដែរខ្ញុំត្រៀមពូនវាឲ្យហើយវាចុះកន្លែងហ្នឹងដែរមិញវាចុះចំផ្ទះហើយខ្ញុំស្វាផ្ទះមិញថាប៉ិតកន្លែងស្អីគេនេះពូនតិចសិនអូខេវាមិញដល់វាដល់ចុះហ្នឹងវាកំភ្លើងមុនខ្ញុំវាលឺសលេងវាបាញ់កំភ្លើងណាអត់ហ៊ានមួយវាដែរចូលគេរើសកំភ្លើងបានមុនហើយតើអើយមកដេញបងជាទុនសាយហើយតិចគេហ៎យកគេយកមិនចប់មីខៀវលីមីជូមានមកចំពាន់បើចាំវាមិនសំវាអស់មកមកដុំវាមកដុំវាអស់ហាអើយអស់លីងអញសល់តែប្រហែលកញ្ចប់នោះអាអាយកមីជូមីលីមីខៀវហ៎ហ៎175អើយកតែមលុយទៅជីទៅមុខពេកតែញ៉ាពណ៌វល់លេងហ្គេមនេះអាចាំដល់ផ្សារជួយណាអីក៏អស់ដែរអត់ណា Wi-Fi ហ៎លេងគេអ្ហាអរកោវល់អីវ៉ាន់ផងបាញ់ឯគេបាញ់មិនបាញ់ចំបាញ់រូលមិនឆ្នេះគេទៅត្រៀមរត់ឲ្យហើយទៅនេះរឿង Wi-Fi ខ្ញុំនៅផ្ទះហើយតាក់តាក់ទៀតអូយ៉ាប់លេងមែនតើហ្មងអូខេចំម៉ែគេដេញគេដេញបាញ់ទៀតងាប់ជ័យម៉ែឡោះប្រមើភ្លើងហ៎តន់ងាប់ណាកូនគេចិត្តចូលជីកបើកឡានជីកដើរលេងព្រោះភ្លើងពណ៌នេះសិន
នេះបើខ្ញុំលេងរាល់ថ្ងៃអាកន្លែងរូនបើលេងរាល់ថ្ងៃប្រហែលជាទឹកដៃខ្លាំងដែរណាដោយសារអត់ទៅបានលេងបាញ់លើទូរស័ព្ទគ្រាប់បាញ់លើកុំព្យូទ័រដល់បាញ់លើទូរស័ព្ទដូចដៃឬខ្សោយនោះចូលមកឡាដាក់មីគឺលក់ផ្លេត2 4 6 8 10ស្គាល់ទីតាំងច្រើនចុយស្អីក៏មានស្អីក៏មានឯនេះបាទក្រោយពីលេងរួចខ្ញុំនឹងក្រោយខ្ញុំនឹងអាប់ដេតរូខ្ញុំឲ្យវាខ្លាំងហ្មងចូលបាញ់ស៊ីគេភ័យហ្មងដោយសារខ្ញុំរវល់ទេបងប្អូនបានមិនសូវមានពេលលេងរូចង់ធ្វើវីដេអូពីរូច្រើនណាស់តែដោយសារ level វានៅទូចពេកមិនគាត់បានបុកអីផង2 4 2 4 6 8 10 2 4 5 1ដប់គ្រប់អូខេលក់មីឯគេតិចទីគេតិចមីឃីងមីជូមីជូហ៎អានេះសមកមីឃីងនៅក្នុងមីអស់សមកមីកោនៅក្នុងមីឃីងអរេគេយកលីគ្នាគេយកលីគ្នាមកកេះយកមកកញ្ចប់ហ៎700វិញណាមួយថ្ងៃលក់ដាច់តែមីពួកនេះដាច់បាយស៊ីមីអស់ហើយបាញ់រូលមួយមួយ175នេះមកច្រកតែប៉ុណ្ណឹងហ្នឹងអើអស់ហើយទៅលក់មួយទៀតហ្នឹងគេចប់តើយករបស់គេទៅតែអត់ដល់តាមនេះចូលទៅមកគេដាច់បាញ់ងាប់អស់អូយលួយបាន